ាប់ប្រាប់បងថាអូនចង់បដូររាប់អានគ្នាចំណែកឯវេលាធ្លាប់ស្នេហ៍អូនសុំចប់ស្នេហាដែលផ្អែមល្ហែមឈឺចាប់គឺបងមិនដែលធ្លាប់ពេលនេះអូនសុំចប់បងមានតែស្រោបតាមិនមែនជាសុបិនតែជារូបភាពស្នេហ៍ច្បាស់ច្បាំងចង់ប្រាប់ថាឈឺណាស់តែបងមិនអាចហាមឈឺក្បាលហើយវើមុខសង្សារបដូរមកការបអានស្នេហ៍ខ្ញុំទៀតមិនបានព្រោះគេមានថ្មីហើយជាតិនេះខ្ញុំកាត់មកគឺសម្រាប់តែគេបោះបងចោលចង់បញ្ចប់តែតើគ្មានស្នេហ៍ក្បែរឡើយកុំអត់ចង់ត្រឹមរាប់អានហេតុអ្វីពីដំបូងមិនព្រមឆ្លើយមិនដាច់ចាំបាច់ស្រឡាញ់គ្នាហើយប្រែពេលនេះសុបិនតែជារូបភាពស្នេហ៍ច្បាស់ច្បាំងចង់ប្រាប់ថាឈឺណាស់តែបងមិនអាចហាមឈឺក្បាលហើយវើមុខសង្សារបដូរមកការបអានស្នេហ៍ខ្ញុំទៀតមិនបានព្រោះគេមានថ្មីហើយជាតិនេះខ្ញុំកាត់មកគឺសម្រាប់តែគេបោះបងចោលចង់បញ្ចប់តែតើគ្មានស្នេហ៍ក្បែរឡើយបើចង់ត្រឹមរាប់អានហេតុអ្វីពីដំបូងមិនព្រមឆ្លើយដឹកចាំបាច់ស្រឡាញ់គ្នាហើយប្រែពេលនេះជាតិនេះខ្ញុំកាត់មកគឺសម្រាប់តែគេបោះបងចោលចង់មិនចប់តែតោគ្មានស្នេហ៍ក្បែរឡើយបើចង់ត្រឹមរាប់អានហេតុអ្វីពីដំបូងមិនព្រមឆ្លើយមិនដាច់ចាំបាច់ស្រឡាញ់គ្នាហើយប្រែពេលនេះមនុស្សស្មងរងគ្រោះឈឺអ្នកណាឮការឈឺចាប់ខ្ញុំស្រែកចេញពីអារម្មណ៍កំពុងក្រំខ្លាំងព្រោះស្នេហ៍ប្រែមនុស្សម្នាក់ធ្លាប់រស់រីប្រែជាផ្ទាំងផ្ទាំងហើយស្រឡាញ់គេខ្លាំងមិនដឹងស្បើយពេលណា